นักน้องฮะได้มวยได้นบียงมุฮัมมัดสุสลามบานดมเล็กอมปีอดดอมอเพียบในทั้งไงจันทร์ในทั้งไงประหะแต่ทั้งไงจันทร์ในทั้งไงประหะนี่คือสุนนะนักน้องสุนนะรบนบียงยิงตายแต่บูสุนัดบูสุนัดประจำสัปดาห์คือเมียนบูไงจันทร์ไงประหะไม่นะบูนี่คือนบีโลกตายแต่บูจีประจำประสันบียงอายไทยระซาสุนนะนิบานเมียนได้ยึดบุญรู้สุนนะรบนบีให้พรและเวียบ้านมาเลยยึดហើយនៅក្នុងសម្រាប់ថ្ងៃច័ន្ទនៅថ្ងៃព្រហស្បតិ៍នេះទៀតនៅក្នុងហាឌីសនេះគឺមានឧត្តមភាពផ្សេងមួយទៀតចលនសូមរំលឹកនៅប្រសាសន៍របស់នប៊ីថាអិនណាយោមលអ៊ីស្នៃនីវលខមីស៊ីយ៉ាហ្វីរុលឡោហ្វីហ៊ីម៉ាលីគុលលីមូស្លីមីនអ៊ីឡាមុះតាជីស៊ីមុះតាជីស៊ៃនីយ៉ាកូលូដាក់ហ៊ូម៉ាហត្តាយ៉ាស្តយុស្តលីហាសហីហ៍អ៊ីប៊នូម៉ាជាមានន័យថាជាការពិតណាស់ថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍នៅក្នុងថ្ងៃទាំងពីរនេះគឺអល់ឡោះខាម៉ាទោសដល់គ្រប់អ្នកមូស្លីមលើកលែងតែគូទំនាស់គ្នាប៉ុណ្ណោះដែលអល់ឡោះបានមានបន្ទូលថាទុកពួកគេទាំងពីរសិនមានសន្យាពេលពន្យាពេលក្នុងការខាម៉ាទោសលុះត្រាតែពួកគេបានសម្រុះសម្រួលគ្នារួចសិនចឹងក្នុងអត្ថន័យនេះនបីចង់រំលឹកប្រាប់ថាអ្នកមូស្លីមដែលមានបញ្ហាក្នុងចិត្តនឹងគ្នាមានទំនាស់គ្នាអអន់ចិត្តនឹងគ្នាវាជាមូលហេតុដែលអល់ឡោះពន្យាពេលណាក្នុងការខមាទោសមានសន្តោសប្រណីអភ័យទោសព្រោះថ្ងៃនេះថ្ងៃច័ន្ទថ្ងៃព្រោះអល់ឡោះមិនអពូនឲ្យប៉ុន្តែត្រូវមានលក្ខខណ្ឌមួយថារឿងដែលយើងមានទំនាស់គ្នារវាងគ្នានឹងគ្នាពុំមួយនេះណាចំណុចនេះគឺអល់ឡោះទុកសិនហើយអ្នកទាំងពីរនេះអត់តន់ពញាអត់តន់មកអពូនឲ្យទេដោយសារអីទុកឲ្យអ្នកទាំងពីរនឹងដោះស្រាយគ្នាសិនមកអពូននៅគ្នាសិនចឹងបានអ្នកឥស្លាមអនុញ្ញាតឲ្យយើងតមាត់គ្នាលើសពី3ថ្ងៃទេឃើញទេតម្រុំនឹងដល់ថ្ងៃច័ន្ទថ្ងៃព្រហស្បតិ៍ទៀតត្រូវដោះស្រាយនេះ3ថ្ងៃនេះ3ថ្ងៃនេះយើងព្រមដោះស្រាយគ្នាហើយនៅឃើញទេចឹងកន្លែងនេះជាការអប់រំសម្រាប់យើងទាំងអស់គ្នាមិនជួនកាលរឿងតិចតួចដែលយើងនៅតែដកក្នុងចិត្តគុំគ្នាចង់គ្នានេះគ្នាចង់ធ្វើបាបគ្នាអានេះជាមូលហេតុដែលអល់ឡោះបានអំពូនឲ្យភឿគីទាំងសងខាងហ្នឹងឯងណាមួយនឹងមួយអញ្ចឹងបានជាយើងតែងតែថាបើមានអីជាបញ្ហានឹងគ្នាធម្មតាមនុស្សតែងតែមានហើយប៉ះទង្គិចគ្នាពាក្យសម្ដីទៅអអន់ចិត្តនឹងគ្នាទៅប៉ុន្តែសូមកុំទុកឲ្យលើសពី3ថ្ងៃមកអំពូនដល់គ្នាទៅជួបមុខគ្នាទៅបាត់ស្លាមនេះទៅណាកាលណាយើងនៅតែខំចិត្តថាមួយថាមិនព្រមអាប៉ុនឲ្យទេមួយថាអញ្ចេះមួយថាអញ្ចោះអានឹងវាជាមូលហេតុដែលអល់ឡោះពន្យាពេលការសន្តោសប្រណីឲ្យយើងហើយចុះប្រសិនបើយើងនៅតែពន្យាពេលអញ្ចឹងឲ្យដល់ថ្ងៃដែលអល់ឡោះកំណត់យកយើងទៅវិញមិនទៅជាវិបត្តិនឹងកើតឡើងមិនអញ្ចឹងអញ្ចឹងហោមិនសូមអរគុណហើយអ្នកខ្លះក៏ថាយកចាំយកថ្ងៃរយ៉ាមួយសូមអរគុណហើយថ្ងៃរយ៉ាមកឆ្នាំបានតែ2ដងហ្នឹងហើយជួកាឆ្នាំនេះមីនោះទៅភូមិទៅលេងកូនចៅបានមីនោះនេះខកបានមួយឆ្នាំនឹងទៀតអត់បានជួបនេះទៀតអញ្ចឹងអ្វីដែលប្រសើរបើថាមីអាចនេះដូចមីមកសម្រាប់យ៉ាងបរិជ្មាជុំនេះអញ្ចឹងខុសត្រូវអីថាអាប្រពន្ធនេះទៅណាខុសត្រូវអីតិចតួចអញ្ចឹងទៅយ៉ាហោអញ្ចឹងណាអញ្ចឹងមានន័យថាអ្វីដែលនបីបានរំលឹកនៅក្នុងហាទេនេះវាជាការក្រើនរំលឹកសម្រាប់យើងទាំងអស់គ្នាថាប្រសិនបើយើងមានកំហុសកន្លែងនេះយើងគួរតែនាំគ្នាដោះស្រាយទោះបីជាយើងថាងយើងស្ថិតនៅលើផ្លូវត្រូវក៏ដោយឧទាហរណ៍ណាថាងបុគ្គលកដែលជាពូមួយស្លាមនឹងគាត់លំអៀងហើយបើសិនជាយើងដែរក៏យើងមកអំពូនគាត់ដែរណាក្នុងចិត្តរបស់យើងនឹងកុំនៅទោះបីឥឡូវថាទៀបផុតថាមិនបានជួបគ្នាក៏ដោយក៏ក្នុងចិត្តនឹងមកអំពូនគាត់ទៅអញ្ចឹងណាពូអ្នកខ្លះមិនសង្កេតឃើញពេលខ្លះណាអ្នកខ្លះដល់លភាគីដែលធ្លាប់មានបញ្ហានឹងគ្នានឹងក៏ស្លាប់អ្នកខ្លះសោកស្ដាយងត់បានទៅលេងមួយយប់អត់បានទៅសុំអាគនីឃើញហ្នឹងអាការសោកស្ដាយនេះយើងអត់មានច្រកចេញទេដោយសារអីមួយស្លាប់បាត់ទៅហើយណាអញ្ចឹងបើថាអ្វីនៅក្នុងចិត្តបើថាវាមានមួយឆាវនឹងហើយអាអពូននៅគ្នាទៅព្រោះមនុស្សនេះមិនអាចរស់នៅទល់មេឃបានទេនិយាយភាសាសាមញ្ញណាទោះបីធំមានទួលនាទីធំប៉ុណ្ណាក៏ដោយក៏ត្រូវពឹងពាក់គ្នាដែរហើយទោះបីអ្នកនឹងក្រយ៉ាងណាក៏ដោយក៏ត្រូវពឹងពាក់គ្នាដែរអត់អាចថាទេលិនមិនពឹងណាទេគាត់លិនតែម្នាក់ឯងបានហើយអត់ទេមិនអើយត្រូវតែពឹងគ្នាថាឡូវនៅមានកម្លាំងដើររួចថាមិនពឹងគេចុះប៉ុន្តែពេលដេកកទេលមិនបាក់ដៃហៅគេជួយលិនផងចេះផងវាត្រូវតែមានហើយជាបំផុតទេមិញយកនឹងហ្នឹងអញ្ចឹងកាលក្មេងៗគាត់ធ្លាប់នៅមានកម្លាំងគាត់ខ្លាំងណាគាត់តែងតែនិយាយថាគាត់អត់ខ្វល់មួយណាទេ
วันต่อกอดโจลเวจุมหน้าวันกอดดังท้ามียืนเตากาคณีเตากาคณีปึงคณีตะวิ่งตะมอคิบิเซกคือได้จิตข้างหนึ่งไอ้ยาจึงต้องอ่านนิจิกากราดมลึกสำหรับยืนต้องอ่านคณีท่าเธอไม่ก็มาไปเปรียก็ลองพอเตาหายหายยืนไปตะกี้มันบานดอสไลน์เนื้อไว้ได้เยอะทรมีนวิบัติจมูกคณีมาอัมปูนคณีเลือกเลยตัวคณีเตอร์ข้อช่วงระบบระบบอันนี้อัมปูนคณีเตอร์อายุสมบูรณ์ลอยจิมพิจารณาเยอะตัวคณีบานสลามัดนะดังตุนยาหนึ่งอาชีรัตไอบานจูบคณีดังตุนยาสมัยอายุบานจูบคณีนักนองสุรการบอลล์นักนองสุรการบอลล์ตั้งอคณีเตียนฮะดะวะสุลลัลนบีญะมุฮัมมัดีวะอัลลอฮ์วะสุบัยมัยน์สลามุอะลัยกุมรอห์มะตุลลอฮิตะอาลาอุบะริกะตุ